ីតាំងចិញ្ចឹមជ្រូកមួយកន្លែងនៅឃុំអូតាគីកំពុងតែបំពុលបរិស្ថានប្រជាពលរដ្ឋដែលរស់នៅក្បែរខាងក្រុមប្រជាពលរដ្ឋដែលរស់នៅភូមិពពាលខែឃុំអូតាគីស្រុកថ្មគូលខេត្តបាត់ដំបងបាននាំគ្នាត្អូញត្អែថាកសិដ្ឋានចិញ្ចឹមជ្រូកមួយកន្លែងរបស់រោងម៉ាស៊ីនកិនស្រូវយីហាវអែបអនកំពុងតែបំពុលបរិស្ថានដោយការបង្ហូរកាកសំណល់ជ្រូកចូលប្រឡាយទឹកហើយគេពុំឃើញមានអាជ្ញាធរណារវីរវល់អើពើមើលឡើយបើទោះបីជាមានការប្តឹងពីប្រជាពលរដ្ឋយ៉ាងណាក៏ដោយប្រជាពលរដ្ឋបាននិយាយថាកន្លែងចិញ្ចឹមជ្រូកដ៏ធំនោះត្រូវគេដាក់នៅខាងក្រោយរោងម៉ាស៊ីនកិនស្រូវអែមអនហើយកាកសំណល់ជ្រូកទាំងនោះមានទាំងលាមកផងត្រូវគេបាញ់បង្ហូរចូលមកប្រឡាយទឹកក្បែរនោះបង្កជាក្លិនស្អុយធ្វើឲ្យប្រជាពលរដ្ឋដែលរស់នៅក្បែរនោះពិបាកក្នុងការដកដង្ហើមនោះដោយនៅមិនគិតទាំងសំឡេងស្រែករំខានរបស់ហ្វូងជ្រូកទាំងនោះទៀតផងពាក់ព័ន្ធទៅនឹងករណីបង្ហូរកាកសំណល់ជ្រូកចូលទៅក្នុងប្រឡាយធ្វើឲ្យក៏ខ្វក់និងប៉ះពាល់ដល់បរិស្ថាននេះថៅកែរោងម៉ាស៊ីនកិនស្រូវអែមអនបាននិយាយថាការដែលគាត់បង្ហូរចូលប្រឡាយនេះគឺដោយសារតែគាត់រកទីតាំងមិនទាន់បានហើយថាពេលនេះគាត់រកទិញដីគេបានហើយយ៉ាងយូរឆ្នាំក្រោយគាត់នឹងបដូរទីតាំងទៅទីនោះវិញចំណែកឯលោកប៉ងណាត់មេឃុំអូតាគីបានមានប្រសាសន៍ថាចំពោះបញ្ហាទីតាំងចិញ្ចឹមសត្វជាច្រើនកន្លែងដែលធ្វើឲ្យមានក្លិនស្អុយប៉ះពាល់ដល់សុខភាពរបស់បងប្អូនប្រជាពលរដ្ឋនោះខាងលោកក៏បានហៅម្ចាស់និងពលរដ្ឋមកប្រជុំក្នុងក្រុមប្រឹក្សាជារៀងរាល់ខែតែទីតាំងចិញ្ចឹមជ្រូកមួយកន្លែងនេះពលរដ្ឋមិនលើកមកនិយាយទាល់តែសោះ